សូមគោរពនិងជម្រាបសួរប្រិយមិត្តជាទីគោរពនិងជាទីស្រឡាញ់ពិធីប្រសិទ្ធពរលើព្រេងបានប្រព្រឹត្តធ្វើឡើងនៅថ្ងៃទី25ខែមីនាឆ្នាំ2015កន្លងទៅនេះនៅមណ្ឌលសកម្មភាពភ្នំពេញថ្មីដែលមានទីតាំងស្ថិតនៅក្នុងភូមិច្រេះឃុំច្រេះសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខរាជធានីភ្នំពេញដែលមានការអញ្ជើញចូលរួមពីសំណាក់លោកអភិបាលលោកបូជាចារ្យបងប្រុសបងស្រីនិងគ្រីបរិស័ទទូទាំងប្រទេសសរុបប្រមាណជា600នាក់ចា៎ដូច្នេះសូមអញ្ជើញលោកអ្នកទស្សនានៅសកម្មភាពដែលមានដូចតទៅនេះបងប្រុសព្រះមេចាព្រះអង្គសព្វព្រះហឫទ័យឲ្យព្រះមត្វាពោសូនមុខជាមនុស្សដោយសារពេញព្រះមេចាឥនីមារីព្រះមត្វាព្រះជាព្រះជាម្ចាស់ផងព្រះជាមនុស្សផងព្រះអង្គយាងមកគុំដោះនៅសំពូយើងខ្ញុំសំពងព្រះមេតាព្រះយើងខ្ញុំដែលជួយសង្គ្រាមលើព្រះអង្គរូបនៅតាមឋានៈជាបុត្រធីតារបស់ព្រះអង្គផងយើងគូលងបងព្រះអង្គដ៏រូបជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាម្ចាស់យើងខ្ញុំជាពុទ្ធិមួយយ៉ាងពិសេសសម្រាប់ព្រះសាគុំជាមូលនៅក្នុងប្រទេសកម្ពុជានៅក្នុងធម្មទេសនារបស់លោកអភិបាលអូលីវីយេជាអភិបាលប្រចាំព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញលោកបានមានប្រសាសន៍នៅក្នុងកម្មវិធីប្រសិទ្ធពរលើព្រេងនោះថានេះគឺជាឱកាសមួយយ៉ាងពិសេសដែលឲ្យយើងជាគ្រិស្តបរិស័ទនៅប្រទេសកម្ពុជាមានឱកាសបានជួបជុំគ្នាហើយលោកក៏បានរំលឹកដល់លោកបូជាចារ្យទាំងអស់ថានេះគឺជាពេលវេលាមួយយ៉ាងសំខាន់ហើយលោកបូជាចារ្យទាំងអស់ត្រូវយកចិត្តទុកដាក់ជាពិសេសពីព្រោះយើងគឺជាគ្រូគង្វាលដ៏ល្អនៅក្នុងព្រះសហគមន៍កាតូលិកហើយយើងត្រូវតែទទួលសក្ការៈយ៉ាងពិសេសពីប្រជារាស្ត្ររបស់ព្រះជាម្ចាស់ដើម្បីថ្វាយទៅព្រះជាម្ចាស់លោកអភិបាលបានបន្តថានៅក្នុងនាមយើងជាគ្រីស្ទបរិស័ទយើងត្រូវតែមានចិត្តគំនិតទូលំទូលាយដើម្បីទទួលបងប្អូនដែលជាគ្រីស្ទបរិស័ទនិងមិនមែនជាគ្រីស្ទបរិស័ទឲ្យជួបជុំគ្នានឹងរស់នៅជាមួយគ្នាលើកទឹកចិត្តគ្នាទៅវិញទៅមកដើម្បីឲ្យយើងធ្វើជាប្រជារាស្ត្រដ៏ល្អរបស់ព្រះជាម្ចាស់ចំណុចចុងក្រោយគឺលោកអភិបាលសូមឲ្យគ្រីស្ទបរិស័ទទាំងអស់ចាប់អារម្មណ៍នៃពាក្យថាសក្ការៈបូជាហើយយើងត្រូវចាប់អារម្មណ៍ជារៀងរាល់ថ្ងៃដើម្បីកែប្រែចិត្តគំនិតបន្ថែមទៀតលោកអភិបាលក៏សំណូមពរដល់គ្រីស្ទបរិស័ទទាំងអស់ឲ្យយកចិត្តទុកដាក់និងនឹកចងចាំដល់បុគ្គលទាំងឡាយដែលបានលះបង់ជីវិតដោយសារតែជំនឿរបស់ខ្លួននិងមរណៈស័ក្តិសិទ្ធិទាំងអស់ដែលបានថ្វាយជីវិតទៅព្រះជាម្ចាស់ព្រោះតែជំនឿហើយជាពិសេសលោកក៏សូមឲ្យគ្រីស្ទបរិស័ទនៅប្រទេសកម្ពុជាយកចិត្តទុកដាក់ចំពោះមរណៈស័ក្តិសិទ្ធិនៅប្រទេសកម្ពុជាសម្រាប់ឆ្នាំ2015នេះយុគនេះនៅថ្វាយជីវិតខាងយើងអូព្រះគុណព្រះជាម្ចាស់សម្រាប់ជីវិតជឿជាបុត្រជាម្ចាស់សម្រាប់បងប្អូនដែលជាគ្រីស្ទបរិស័ទសម្រាប់ការអស្ចារ្យនៃទេសកកម្មដែលយើងបានទទួលពីព្រះជាម្ចាស់យុគនេះនៅក្បែរជាតិឆានរួមជាមួយព្រះនិមារីយើងអរព្រះគុណព្រះអង្គសម្រាប់ជីវិតរបស់ពូដែលយើងបានទទួលបាទសាគមគ្រីស្ទបរិស័ទបានយកព្រះទុកជានិមិត្តរូបរបស់ព្រះវិញ្ញាណដែលជាព្រះអំណោយទីពិសេសរបស់ព្រះជាម្ចាស់គូបញ្ជាក់ផងដែរថារយៈពេលពេញមួយឆ្នាំព្រះសហគមន៍កាតូលិកបានយកប្រេងទុកជានិមិត្តរូបរបស់ព្រះវិញ្ញាណដែលជាអំណោយទានពិសេសសម្រាប់ព្រះជាម្ចាស់សម្រាប់មកប្រើប្រាស់តាមព្រះសហគមន៍នានានៅក្នុងនោះប្រេងមាន3ប្រភេទខុសៗគ្នាគឺ
1ប្រេងសម្រាប់លាបឲ្យអ្នកជំងឺ2ប្រេងសម្រាប់លាបឲ្យអ្នកដែលត្រៀមទទួលអក្សរសញ្ញាជ្រមុជទឹកទី3គឺជាប្រេងគ្រីស្មាស់សម្រាប់លាបឲ្យអ្នកទទួលពិធីជ្រមុជទឹកទទួលពិធីលាបថ្ងាសក៏ដូចជាលោកអភិបាលលោកបុជាចារ្យដែលទៅតែទទួលពិធីតែងតាំងថ្មីពពុទ្ធព្រះមេចាស់ដោយនេះជាលោកជាព្រះវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទយើងខ្ញុំសូមអង្គរព្រះអង្គសូមថ្វាយអោយកាលីចូលនីនៃព្រះនិងព្រះនិងពពនេះក្លាយទៅជាអក្សរសញ្ញាបង្ហាញពីព្រះហឫទ័យមេត្តាករណារបស់ព្រះអង្គសូមថ្វាយអោយអពងពូនដែលទទួលព្រះនេះបានពុទ្ធិដោយព្រះដោយជារបស់ព្រះវិញ្ញាណដ៏វិសុទ្ធនិងសូមឲ្យជីវិតរូបនៅរបស់គេបង្ហាញភាពដ៏វិសុទ្ធរបស់ព្រះអង្គផងសូមព្រះពុទ្ធិឲ្យព្រះសហគមន៍របស់ព្រះអង្គរីកចម្រើនក្នុងទេពលឺរបស់ព្រះអង្គរហូតរៀងទៅយើងខ្ញុំសូមអង្គរព្រះអង្គទៅរួមជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនៅជាអម្ចាស់យើងខ្ញុំចានិកខ្ញុំរឿនស្រីម៉ាចពីការិយាល័យផ្សព្វផ្សាយព័ត៌មានកាតូលិក